Hello สวัสดีครับសួស្តីបងប្អូនគ្នាអញ្ចឹងថ្ងៃនេះយើងធ្វើវីដេអូផ្នែកភ្លើងណាផ្នែករៀបចំផ្នែក regulator សម្រាប់ប្រើប្រាស់ផ្សេងអញ្ចឹងយើងយកភ្លើង AC អត់មានដុំត្រង់ warmer ទេអញ្ចឹងយើងរៀបដើម្បីយកភ្លើងទៅប្រើប្រាស់ហើយយើងធ្វើពីរបៀបបង្កើតតុងសង់ symmetry ណាអញ្ចឹងយើងឥឡូវយើងជួសជុលក្បាលមាន់សិនព្រោះយើងអត់មានក្បាលមាន់ប្រើណាក្បាលមាន់មួយនេះវាប្រើអត់កើតចឹងខ្សែនេះយើងកាត់វាខ្លីៗវាដាច់ណាយើងបត់ឡើងបត់ចុះដាច់ខ្សែល្អដែរប៉ុន្តែវាមិនធានាដោយសារយើងបត់ឡើងបត់ចុះយើងកាត់វាខ្លីៗខ្សែធ្វើទៅកាន់តែខ្លីទៅគេកាត់វាខ្លីៗចេះមកផ្សាចេះចឹងយើងកាត់បាន3សរសៃហើយណាយើងកាត់ស្ទង់សល់3សរសៃទៀតយើងកាត់ហើយបាទមាន់វាក្តៅវាមិនក្តៅទេក្បាលមាន់វាអន់ណាវាអត់មានគ្រុំមេវាចឹងវាអត់ចឹងយើងសល់មកសរសៃទៀតយើងវាស់វាចេះមកវាស់ទំនេរមកយើងកាត់ណាកាត់វាទៅខ្លីឥឡូវយើងដាក់មកខាងនេះសម្មាវាជាប់គ្នាមកខាងនេះណាតែយើងដាក់មកខាងនេះមកដោះនេះចោលទៅណាអូខេចឹងយើងដាក់បត់ទៅចេះមកណានិយាយខ្សែវាយើងត្រូវជួសជុលចឹងវាដាច់ខ្លះអត់ខ្លះយើងត្រូវកាត់វាទាំងអស់ណាចឹងយើងផ្សារមកចេះមកចឹងយើងញាត់ចូលក្នុងនេះវាវិញហើយនេះញាត់វាចូលប្រឡោះនេះមកចឹងអានេះវាមានងាំរបស់វាណាមានងាំរបស់វាចឹងយើងសេរីវាមកសេរីឲ្យត្រង់ងាំហើយញាត់ចូលចេះមកវាចូលក្នុងងាំណាហើយយើងដាក់ដូលវានេះមក
បានជាការស្រេចណាហើយយើងញ៉ាំអានេះមកអូខេណាអូខេយើងសាកមើលចឹងវាដើរណាវាដើរចឹងវាដើរបានន័យថាត្រឹមត្រូវណាវាដំណើរការវិញហើយចឹងវាលោតរហូតដល់400អង្សានិង300ណា300អញ្ចឹងអានេះយើងអាប់វាដើម្បីឡើងអង្សាហើយអានេះយើងបញ្ចុះវាណាបញ្ចុះវាមកក្រោមអមថា400យើងចង់ចុះយើងចុចអានេះហើយបើសិនយើងចង់កម្ដៅយើងចុចខាងនេះអាប់នេះវាឡើងដល់400 500ហ្នឹងណាអញ្ចឹងគឺចុចបែបហ្នឹងឥឡូវឡើង400វាឈប់ណាឈប់នេះជាក្បាលមន់ឥឡូវវាសំណយើងដាក់មកវាក្តៅវាអត់ណាចឹងបានន័យថាវាណាអញ្ចឹងអូខេណាអរគុណសម្រាប់ការទ្រាំទ្រនិងតាមដាន Channel ណាអរគុណច្រើនហើយជួបគ្នានៅវីដេអូក្រោយបន្ទាប់នេះយើងធ្វើវីដេអូផ្នែកភ្លើង regulator ណានេះគឺ fat ខ្សែ4ណាខ្សែ4